បាទជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំបាទ channel ព័ត៌មានវិទ្យាហើយថ្ងៃនេះផងដែរគឺខ្ញុំបាទលើកឡើងអំពីកម្មវិធី Word ជាមេរៀនទី1សម្រាប់មេរៀនថ្មីមួយនេះតោះឥឡូវមកស្គាល់ពី interface របស់ MS Word 2016របស់យើងបាទពីថ្ងៃមុនយើងបានសិក្សាទៅលើ Word អស់ទាំងនេះហើយតាក់ទងជាមួយនឹងសិលឹកកិច្ចការអីនេះក៏យើងបានស្គាល់ម្ដងរួចទៅហើយឥឡូវនេះគឺយើងចូលមកស្គាល់អំពី interface របស់ Word ហើយសូមអធិស្ឋានផងដែរសម្រាប់ចន្លោះខ្វះខាតនៅកន្លែងណាមួយព្រោះដោយសារតែខ្ញុំដឹងតាមអ្វីដែលខ្ញុំបានរៀនពីមុនហើយជាក់ស្ដែងក៏ខ្ញុំបាន research និងស្វែងយល់បន្ថែមតាក់ទងជាមួយកម្មវិធីរបស់ MS Office នេះផងដែរជាក់ស្ដែងដោយសារមានបងប្អូនមួយចំនួនគាត់តែងទៅសួរខ្ញុំតាក់ទងទៅនឹង Word នៃការប្រើប្រាស់និង tool សំខាន់ៗរបស់វាឥឡូវនេះគឺយើងមកស្គាល់ tool របស់យើងមកហើយឥឡូវខ្ញុំបើកចូល file មេរៀនមួយដែលខ្ញុំទើបបានធ្វើនេះកន្លែងនេះយើងពីមេរៀនមុនយើងបាននេះ channel JE យើងបានធ្វើហើយតាក់ទងជាមួយមេរៀនចំពោះទី1ដែលនិយាយពី Word ចំពោះទី2យើងនឹងសិក្សាទៅលើ Excel បន្តបាទហើយសេចក្តីណែនាំអំពីកម្មវិធីក៏យើងបានសិក្សារួចមកហើយដល់ឡែកឥឡូវនេះគឺយើងមកស្គាល់អំពី tool សំខាន់នេះគឺរបៀបចូលបាទរបៀបចូលខ្ញុំបានបង្ហាញនៅវីដេអូមុនហើយចូលមកកន្លែងនេះគឺការណែនាំឲ្យយល់ឬក៏ការស្វែងយល់អំពីផ្ទៃខាងមុខរបស់ MS Word បាទអញ្ចឹងកន្លែងនេះគឺគេហៅថា Quick Access បាទអ្វីទៅ Quick Access មានដូចជា Title Bar Close ហើយនិង Ribbon បាទ Close នេះគឺបងប្អូនស្គាល់ហើយការចេញពីកម្មវិធីឬក៏បិទផ្ទាំងកម្មវិធីរបស់ Word តាក់ទងជាមួយ Quick Access Toolbar នេះគឺការចូលទៅកំណត់នៅ tool សំខាន់ដែលមានភាពងាយស្រួលនៅខាងលើរបស់វាផ្ទៃរបស់ Word តែម្ដងដោយយើងអាចចូលទៅ popular comments ឬក៏ all comment យើងឃើញស្រាប់នៅកន្លែងនេះវានឹងដំណើរការអូខេគឺច្រើនមែនតើសម្រាប់ការ add ចូលឥឡូវនេះខ្ញុំ add ចូលដូចជា save undo redo open new file quick sprint បាទ email text direction option ជាដើមដល់ឡែកបងប្អូនគ្រាន់តែ tick ទៅលើកម្មវិធីណាមួយដែលបងប្អូនចង់ប្រើឬក៏ quick tool ណាមួយដែលបងប្អូនចង់ប្រើមកហើយ add វាចូលតបមកវានៅកន្លែងនេះហើយ click OK វានឹង load មកត្រង់នេះបាទនេះ insert a symbol បាទនេះគឺការណែនាំអំពី Word interface ឥឡូវប៊ូតុង home របស់យើងមានផ្ទុកនៅមុខងារប្រើប្រាស់តាក់ទងទៅនឹងការវេអក្សរដូចជាការរចនាការបដូរម៉ូដទំហំពណ៌បាទការកំណត់អក្សរ dot trade និងការថតចម្លងជាដើមឬក៏កាត់តរូបភាពឥឡូវយើងឃើញនៅកន្លែងនេះបាទកន្លែងនេះគេហៅថា color fill ឬក៏ shading យើងអាចប្រើចាក់ពណ៌ទៅលើ fill ណាមួយអូខេហើយមេរៀនបន្ទាប់យើងនឹងសិក្សាទៅលើវាក្នុងសាច់លំហាត់តែម្ដងឥឡូវយើងមកស្គាល់ insert មួយទៀតបាទ insert គឺសម្រាប់ដាក់បញ្ចូលនៅរូបភាពផ្សេងទៅក្នុងឯកសារកំណត់ក្បាលទំព័រនិងជើងទំព័ររួមទាំងការដាក់បញ្ចូលនៅតួអក្សរឆ្លាក់ជាដើមបាទនេះ insert យើងអាចបង្កើតនៅ table ផងដែរនេះ table របស់យើងអាច select នៅលើនេះបាទឥឡូវខ្ញុំចូលទំព័រថ្មីដើម្បីបង្កើត table ខ្ញុំមកក្រោមហើយខ្ញុំ control enter នេះទំព័រថ្មីរបស់យើងហើយបន្តមកទៀតយើងធ្វើការបន្ថែមនៅ table ឥឡូវយើងមកសិក្សាឲ្យស្គាល់លើ table បន្តិចសិនហើយក្នុងលំហាត់បន្តគឺខ្ញុំនឹងបង្ហាញអំពីការបង្កើតនៅ table ល្អនិងលំហាត់ថ្មីឥឡូវយើងចូលមកកន្លែងនេះយើងអាចបន្ថែមនៅតារាងរបស់យើងតែម្ដងយើងអាចគូរឬក៏យើងអាចភ្ជាប់ជាមួយទៅនឹង Excel តោះឥឡូវយើង insert មកតើយើងចង់បានអីឥឡូវខ្ញុំចង់បានចំនួននៃ column ចំនួន10អញ្ចឹងខ្ញុំសរសេរលេខ10ចូលបាទវាលេខ10ចូលហើយចំនួននៃជួរដេកគឺខ្ញុំចង់បាន8បាទគួរបញ្ជាក់ផងដែរតារាងគឺវាកើតឡើងរវាងកត្តាសំខាន់ចំនួន2គឺចំនួននៃជួរឆនិងចំនួននៃជួរដេកវាផ្គុំចូលគ្នាបង្កើតជាប្រអប់ cell ទាំងឡាយគឺคล้ายជាតារាង អូ
ok ឥឡូវយើង click ok មកនេះតារាងរបស់យើងបាទមានបងប្អូនមួយចំនួនគាត់ពិបាកក្នុងការកាត់ cell របស់វាកណន័យក្នុង Word តែគាត់ជំនាញនៅក្នុង Excel តាមពិតទៅ Word និង Excel គឺវាដូចគ្នាទេត្រង់ចំណុចតារាងនេះគឺយើងអាចចូលទៅ layout យើងអាចមើល cell ដូច Excel របស់យើងអាច split time cell បានច្រើនអាច delete គឺមិនខុសអីពី Excel ទេយើងអាច erase យក erase មកប្រើក៏បានបាទបែបនេះហើយនេះគឺខ្ញុំគ្រាន់តែបង្ហាញឲ្យស្គាល់ជាមុនហើយក្នុងលំហាត់គឺងាយស្រួលក្នុងការអនុវត្តតែម្ដងបាទសូមអរគុណ